រឿងអណ្ដើកនិងស្វាមានរឿងនិទានមួយថាអណ្ដើកនិងស្វាវាសុំធ្វើដំឡងគ្នាតែគ្មានកូនចៅទៅចងពុនអ្វីទេគ្រាន់តែនិយាយថាសុំគ្នាធ្វើដំឡងសត្វទាំងពីរស្រឡាញ់រាប់អានគ្នាដូចដំឡងអ្នកទាំងពួងនេះដែរលុះចំណេញយូរទៅដំឡងខាងស្វានោះគេមានកូនត្រូវរៀបការគេហៅភ្ញៀវពួកស្វាសន្មតថ្ងៃនឹងទីកាទៅនឹងឃើញអណ្ដើកជាដំឡងថាយើងការកូននេះហៅភ្ញៀវអស់ហើយនៅតែអណ្ដើកជាដំឡងមិនទាន់បានទៅប្រាប់ឥឡូវចិត្តថ្ងៃកាលណាស់ទៅហើយបើដូច្នេះឲ្យបំរើទៅអញ្ជើញគាត់ផងបំណាច់យើងរាប់អានគ្នាយូរឆ្នាំណាស់មកហើយគិតហើយក៏ចាត់បំរើឲ្យទៅអញ្ជើញថ្ងៃដែលគេប្រជុំញាតិទីកានោះអណ្ដើកក៏ទៅដល់ដែរតែនឹងឡើងទៅទីផឹកនឹងគេមិនរួចពួកស្វាបានឃើញក៏ទៅប្រាប់ដំឡងស្វាថាបិទដំឡងអណ្ដើកមកដល់ហើយនៅឯក្រោមដើមឈើដំឡងស្វាចុះមកឃើញអណ្ដើកក៏ប្រាប់ថាដំឡងឯងឡើងមិនរួចនឹងគេមានតែដំឡងឯងខំវល់នេះចុះយើងនឹងស្រាវឡើងប៉ុន្តែបើមិនទាន់ដល់ទៅកន្លែងដែលយើងអង្គុយទេដំឡងឯងកុំនិយាយឲ្យសោះទោះបើឃើញអ្វីឬគេថាអ្វីក៏ដោយតែនិយាយធ្លាក់មកស្រាប់ហើយអណ្ដើកទទួលបណ្ដាំដំឡងនោះស្រាប់គ្រប់ហើយក៏ទទួលខំវងពួកស្វាទាំងប៉ុន្មានក៏ស្រាវវងនោះឡើងនាំអណ្ដើកទៅឯថ្នាក់លើនោះទៅដល់ចិត្តកន្លែងដែលគេនឹងដាក់នោះជួនជាដំឡងត្រីស្វាឃើញអណ្ដើកក៏សួរដោយរាប់អានថាដំឡងសុខសប្បាយជាទេអណ្ដើកភ្លេចពាក្យបណ្ដាំហាមាត់ស្ដីទៅនឹងដំឡងក៏របូតមាត់ធ្លាក់ខ្លួនដល់ដីបែកស្នូកដូចគេបោកនឹងថ្មស្លាប់នៅវិលីនោះខានពីការនោះទៅមាត់អណ្ដើក